អញ្ញាតគបិបជួសប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូវទុតហើយបាទសំឡឹកនៅអត្តបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1ក្មេងជំទង់ប្រុសស្រីពីរនាក់បានបាត់ខ្លួនមកយប់រោគមិនទាន់ឃើញក្រោយជិះទូកឆ្លងទន្លេត្រូវចោលបោកបក់បណ្ដាលឲ្យលិចលង់ ប្រិមត្តនេះគឺតកតឹងករណីស្វែងរកយុវជនយុវតីបាទក្មេងៗពីរនាក់បាត់ខ្លួនមួយយប់មកហើយនៅតែមិនទាន់រកឃើញដោយសារតែជិះទូកបាទលិចកណ្ដាលទន្លេបាទខ្យល់បោកបក់ខ្លាំងណាមិនដឹងថាយ៉ាងណាយ៉ាងណីនោះទេបាទចឹងប្រិមត្តយើងមកតាមដានលំអិតមើលថាតើកើតឡើងនៅណាដែរបានបាត់ខ្លួនមួយយប់មកហើយ ขณะปุกเกบานจิตุเชอร์มุ่ยเครื่องฉลองปีประเทศบองโอนเตยตรายมาค้างให้ก็เตยบานขจรปอกบะจางคลังบรรดาเอาตุกระบอกปุกเกเตยบานเล็กในกุนดาตันเลนั่งบานเทอร์เอาบัดคลุนตั้งปีเวลีมองประมวยดังมาเพย์นาตีละเงี้ยในทั้งไงตีบุญขายตุลาฉน้ำปีปอนปีบุญมกดาประมองประมวยหนึ่งโซนโซนตีในทั้งไงตีพรำขายตุลาฉน้ำปีปอนปีบุญกรมเนรุกรุกนะ មានទាំងប្រជាពលរដ្ឋនិងសមត្ថកិច្ចជាច្រើនបានចោះទូករករកអ្នកបាត់ខ្លួនទាំងពីរអ្នកនោះពុំទាន់រកឃើញនៅឡើយទេបាត់តាមសមត្ថកិច្ចនគរបាលស្រុកកំពង់ត្រាចបានប្រាប់បណ្ដាញសារព័ត៌មាននៅថ្ងៃទី5ខែតុលាឆ្នាំ2024នេះថានៅវេលាម៉ោង15:20ថ្ងៃទី5ខែតុលាឆ្នាំ2024មានករណីលេខទូករបស់ប្រជាពលរដ្ឋមួយគ្រឿងជាប្រភេទទូកឈើ ដោយនៅក្នុងទូកនោះមានមនុស្សបួនអ្នកក្នុងនោះមានកុមារអាយុ5ឆ្នាំម្នាក់ក្មេងជំទង់អាយុ14ឆ្នាំពីរអ្នកចំណែកអ្នកបើកបរទូកគឺបុរសអាយុ46ឆ្នាំកុមារពីរអ្នកនិងបុរសអ្នកបើកទូកខាងលើពួកគេមានទីលំនៅនៅភូមិសំរិទ្ធជ័យឃុំកំពង់ត្រាចស្រុកកំពង់ត្រាចខេត្តកំពង់ឆ្នាំងដែលឡែកក្មេងជំទង់ប្រុសស្រីទាំងពីរអ្នកដែលបាត់ខ្លួនមានទីលំនៅនៅផ្លូវគីឡូម៉ែត្រលេខ8សង្កាត់ច្រាំងចំរៃ2ខណ្ឌឫស្សីក
ានជីទូកឈើមួយគ្រឿងបំណងទៅផ្ទះម្ដាយរបស់ខ្លួនដើម្បីទៅមើលម្ដាយឈឺដោយបើកឆ្លងពីត្រើយខាងកើតឆ្ពោះទៅត្រើយខាងលិចលុះបើកដល់ចំណុចកើតហេតុខាងលើដែលមានចម្ងាយពីច្រាំងប្រហែល30ម៉ែត្រខណៈនោះក្មេងប្រុសម្នាក់ដែលជិះលើទូកមួយនោះបានជ្រុះស្បែកជើងចូលទៅក្នុងទឹកពេលឃើញដូច្នេះអ្នកបើកទូកក៏បានបើកត្រឡប់ទូកមកវិញត្រឡប់ក្រោយប្រងនឹងទៅរើសស្បែកជើងវិញស្របពេលនោះដែរក៏មានភ្លៀងធ្លាក់និងខ្យល់បោកបក់ខ្លាំងធ្វើឲ្យទូករបស់ពួកគេត្រូវជន់លិចនឹងបានបណ្ដាលឲ្យបាត់ក្មេងជំទង់ប្រុសស្រីទាំងពីរនាក់ចំណែកឯកុមារអាយុ5ឆ្នាំត្រូវបានបរោះជាអ្នកបើកទូកខាងលើជួយសង្គ្រោះបានបើតាមការបញ្ជាក់ពីសមត្ថកិច្ចស្រុកកំពង់ត្រាចបានបញ្ជាក់ថាការរុករកអ្នកបាត់ខ្លួនគឺសមត្ថកិច្ចនគរបាលកងកម្លាំងអាវុធហត្ថប្រជាការពីរួមទាំងទូកប្រជាពលរដ្ឋជាច្រើនគ្រឿងបានរុករកតាំងពីម៉ោង 7:00 នាទីយប់នៅថ្ងៃទី4ខែតុលាឆ្នាំ2024គណៈទើបតែបាត់ខ្លួនភ្លាមៗតែមកដល់ម៉ោង 9:00 នាទីព្រឹកនៃថ្ងៃទី5ខែតុលានេះពុំទាន់រកឃើញនៅឡើយទេតែទោះយ៉ាងណាក្តីនៅព្រឹកថ្ងៃទី5ខែតុលានេះក្រុមរុករកទាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋបានកំពុងតែបន្តសកម្មភាពរុករកបន្តទៀតសូមបញ្ជាក់ថាការរុករកក្មេងជំទង់ទាំងពីរដែលបានបាត់ខ្លួនខាងលើក៏មានការយកចិត្តទុកដាក់ពីអាជ្ញាធរមូលដ្ឋានក៏ដូចជាកម្លាំងប្រដាប់អាវុធពិសេសនោះគឺបទបញ្ជាផ្ទាល់ពីលោកស៊ុនសុវណ្ណរតអភិបាលខេត្តកំពង់ឆ្នាំងដែលលោកបានចុះបញ្ជាដល់កន្លែងកើតហេតុទាំងយប់រហូតដល់រំលងអាធ្រាត្របើទោះបីក្រុមរុករកមិនទាន់ប្រទះឃើញក៏ដោយនៅព្រឹកថ្ងៃទី5ខែតុលានេះអភិបាលខេត្តកំពង់ឆ្នាំងបានបញ្ជាបន្ថែមដោយធ្វើយ៉ាងណាត្រូវបន្ថែមកម្លាំងនឹងទូកជាពិសេសត្រូវរកអ្នកជំនាញដើម្បីបន្តរុករករហូតប្រទះឃើញបាទប្រិមិត្តឃើញថាយុវតីប្រុសស្រីពីរនាក់បានបាត់ខ្លួនដោយសារតែលិចទូកបាទខ្យល់បោកបក់ខ្លាំងណាបាទអញ្ចឹងបានថាខែខ្យល់ខែភ្លៀងនេះការចេញទូកបាទត្រូវមានការប្រុងប្រយ័ត្នសង្ឃឹមថាពួកគេទាំងពីរនាក់មិនមានអ្វីកើតឡើងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតគណៈទួញសោកនិងភរិយាកូនតាមបណ្ដាញសង្គម
ដែលពេលនេះតារាចម្រៀងយឿនសោតអនុសាវរីយ៍បានសាងភ្នួរបាត់ទៅហើយអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការចាប់រំក្រោយពីឃើញតារាចម្រៀងប្រចាំផលិតកម្មសានដេលោកអនុសាវរីយ៍បានសាងភ្នួរដោយភ្ជាប់ពាក្យថាមិនបានជាការថតបទចម្រៀងឡើយប៉ុន្តែមិនបានបញ្ជាក់ពីមូលហេតុតារាចម្រៀងនោះនេះ សម្រាប់សាងភ្នួរនោះទេគឺជាចាំបានថាមរយៈមុនតារាចម្រៀងយឿនសោតអនុសាវរីយ៍តែងតែបង្ហាញនៅអារម្មណ៍សោកស្ដាយនិងខកចិត្ក្រោយភរិយានិងកូនស្រីបានរត់ចោលលោកបានបង្ហោះរូបភាពភរិយានិងកូនស្រីដោយទទួលស្គាល់ពីកំហុសរបស់ខ្លួនដែលបានធ្វើនៅពេលកន្លងមកជាសាធារណៈដែលធ្វើឲ្យអ្នកគ្រប់គ្រងខ្លះបានលើកទឹកចិត្តហើយខ្លះទៀតក៏បានរិះគន់និងដឹកដងពីរឿងអាស្រ័យរបស់លោកផងដែរ មរយៈមុនម្ចាស់បតស្រមោចទុកនេះក៏មានបំណងចង់បញ្ចប់ជីវិតថែមទៀតផងគណៈនៅតែបន្តបង្ហាញពីការនឹករលឹកដល់ភរិយានិងកូនតាមបណ្ដាញសង្គមស្រាប់តែនៅថ្ងៃទី5នេះគេឃើញរូបភាពរបស់តារាចម្រៀងយឿនសោតអនុសាវរីយ៍កោសសាងភ្នួរទៅវិញបន្ថែមពីនោះលោកបានបញ្ជាក់ថាជាការសាងភ្នួរពិតប្រកបមិនមែនជាការសម្ដែងអំពីនោះឡើយ មិនតាន់មានការបញ្ជាក់ពីមូលហេតុដែលតារាចម្រៀងសោតអនុសាវរីយ៍សាងភ្នួរនៅឡើយទេហើយក៏មិនច្បាស់ថាលោកបួសរយៈពេលខ្លីឬវែងនោះដែរដោយមានលើកឡើងថាជាការបួសលាបំណន់ក្នុងនោះដែរគេបានឃើញតារាចម្រៀងវ៉ៃបានជូនពរដល់តារាចម្រៀងសោតអនុសាវរីយ៍ឲ្យបានស្ងប់សុខមួយរយៈស្វែងយល់ធម៌ហើយរំពឹងថាអ្វីៗនឹងល្អឆាប់ឆាប់គួរដឹងផងដែរថាលោកយឿនសោតអនុសាវរីយ៍ ក៏ជាតារាចម្រៀងដែលមានសមត្ថភាពនិងមានទឹកដមសម្លេងពីរោះគួរសមតែលោកហាក់ប្រទះនឹងរឿងអាស្រូវស្នេហាជាច្រើនដែលជាដើមចង់ធ្វើឲ្យប្រជាប្រិយភាពរបស់លោកធ្លាក់ចុះខ្លាំងនៅពេលចុងក្រោយនេះបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងយឿនសោតអនុសាវរីយ៍បាទថ្មីៗនេះស្រាប់តែឃើញទៅបុះបាទតើបុះមូលហេតុអីទៅ បុះរយៈពេលខ្លីឬក៏វែងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ